បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះពូណាតនាំមុខម្ហូបថ្មីមួយទៀតហើយគឺស៊ុបត្រីឆ្កោកស៊ីឆន់បាទនេះយើងមានត្រីឆ្កោកទៅមកយើងកាត់ហើយក៏មានលឿងគ្រីសមុទ្រគ្រឿងសមុទ្រតិចតួចដែរបាទនិយាយចង់ជាប់មាត់បាទហើយយើងមានបន្លែយើងមានពោតមានស្ពៃទើមានផ្សិតហើយមានកៅអៅឈូកបាទគឺដកមកស្រស់ស្រស់បាទ នេះគឺឆ្ងាញ់តែម្ដងបងប្អូនហើយមានពោតអីយ៉ាងមកបាទហើយយើងកាត់កង់កង់ពោតយើងតម្រៀបមកដាក់ក្នុងឆ្នាំងហើយជាមួយនឹងត្រីហើយនឹងគ្រឿងសមុទ្រយើងតម្រៀបវាបែបនេះមកបាទយើងតម្រៀបចូលហើយបាទហើយយើងដាក់គ្រឿងស៊ីឆន់មួយដុំមកបាទហើយនឹងដុំស៊ុបមួយបាទហើយបន្ទាប់មក បាទគឺយើងរៀបបន្លែចូលថែមទៀតដាក់មកពេញមកហើយចាំយើងដាក់ទឹកបាទយើងយើងអាចមើលតាមរូបភាពនេះបានស្រួលស្រួលបងប្អូនរបៀបដែលខ្ញុំធ្វើគឺមុខម្ហូបដែលស្រួលបំផុតដែលយើងអាចធ្វើបានបាទហើយតបមកយើងរៀបហើយយើងដាក់ទឹកចូលបាទយើងដាក់ទឹកល្អបងប្អូនដាក់ទឹកសុទ្ធអញ្ចឹងមកបាទហើយគ្របវាឲ្យពុះបាទ ពេលដែលយើងពុះហើយយើងថែមគ្រឿងតិចតួចឬក៏យើងមិនបាច់ថែមក៏បានដែរតែពិតគ្រឿងនេះល្មមតែម្ដងបាទបាទឥឡូវនេះគឺឆ្អិនហើយបងប្អូនគឺថាពណ៌បងប្អូនអូហើយជាតិយាយពីឈ្ងុយប្រហើថាឈួលយកតែមែនតែម្ដងហ្នឹងឆ្ងាញ់តែម្ដងណាហើយទឹកស៊ុបគឺឆ្ងាញ់ណាស់វាចេញពីត្រីឆ្កោកណាគឺជាដែរបងប្អូនហើយអានេះខ្ញុំធ្វើអត់បានអង្គន់ណាបើបងប្អូនធ្វើក្រោយអាចអង្គន់ដើម្បីពោះត្រីនេះមានឆ្អឹងណា បាទឥឡូវនេះតោះញ៉ាំមួយខ្ញុំទាំងអស់គ្នាបងប្អូនណាច្រើនហើយបងប្អូនអើយឆ្ងាញ់ខ្លាំងអាជាតិជាតិចេញពីត្រីឆ្កោកហ្នឹងគឺថាជាតិខ្លាំងតែម្ដងបងប្អូនអានេះខ្ញុំ recommend ណាប៉ុន្តែគាត់ថាវាឆ្អឹងបន្តិចណាបងប្អូនអាចអង្គន់ឆ្អឹងវាចេញបាទបើបងប្អូនអត់ដាក់ត្រីឆ្កោកទេដាក់ត្រីក្រហមក៏បានដែរបាទហើយគឺឆ្ងាញ់ណាស់បងប្អូនអើយនេះគឺថាក្តៅក្តៅឆ្ងាញ់ជាតិតែម្ដងបងប្អូន គឺថាមួយឆ្នាំហ្នឹងគ្មានសល់ទេបងប្អូនអើយថែមបន្លែថែមមេទៀតតែគឺទឹកស៊ុបនឹងជាតិយកតែម្ដងបងប្អូនគឺថាបងប្អូនបាទបាទគឺជាតិខ្លាំងណាស់បងប្អូនគឺអែមតែម្ដងបាទ។